វណ្ណេសុវណ្ណភូមិមាននដីលោទទួលបានប្លង់រឹងហ្នឹងហើយអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកផ្នែកសណ្ដាប់ធ្នាប់ចរាចរណ៍បាទនាយឧត្តមស្នីហឹមយ៉ានបានបញ្ជាក់អំពីផែនការរបស់នគរបាលជាតិក្នុងការប្រើប្រាស់កាមេរ៉ាសុវត្ថិភាពដែលបំពាក់តាមភ្លើងស្តុបនានាក្នុងរាជធានីភ្នំពេញដើម្បីពង្រឹងនៅការអនុវត្តច្បាប់ចរាចរណ៍ដោយផាកពិន័យដល់ផ្ទះតែម្ដងចំពោះអ្នកណាដែលបើកបរមិនគោរពភ្លើងសញ្ញាចរាចរណ៍និងចតល្មើសច្បាប់ជាដើមការលើកឡើងរបស់នាយឧត្តមស្នីហឹមយ៉ាងគឺធ្វើឡើងកិច្ចប្រជុំមួយកាលពីរសៀលថ្ងៃទី3នេះនៅឯទីសិកាក្រសួងសាធារណការនឹងជួនដោយការបំពាក់កាមេរ៉ាសុវត្ថិភាពក្នុងរាជធានីគឺប្រើប្រាស់បច្ចេកទេសនេះវាល្អវាមានសុវត្ថិភាពហើយមានប្រសិទ្ធភាពដើម្បីឈានទៅដល់ការផាកពិន័យតាមរយៈការប្រើប្រាស់កាមេរ៉ាចំពោះអ្នកដែលមិនគោរពភ្លើងសញ្ញាតាមផ្លូវនិងចតតាមផ្លូវហាមឃាត់និងធ្វើការផាកពិន័យដោយថតយកលេខរថយន្តគឺស្លាកលេខនោះតែម្ដងស្រាវជ្រាវរកអត្តសញ្ញាណជនប្រព្រឹត្តហើយទៅផាកពិន័យដល់ផ្ទះបាទអញ្ចឹងក៏ដោយគឺថានេះហើយគឺជាអ្វីដែលជាចំណាត់ការថ្មីរបស់អគ្គស្នងការដ្ឋាននគរបាលជាតិដែលទទួលបន្ទុកផ្នែកសណ្ដាប់ធ្នាប់ចរាចរណ៍បាទអញ្ចឹងទេកុំអាងតែថាជិះតាមស្តុបតាមផ្លូវអីស្តុបក៏ស្តុបទៅជិះវល់ទៅកុំខ្វល់បានទេបាទកាមេរ៉ាសុវត្ថិភាពបំពាក់ហើយគឺឃើញទាំងអស់នៅក្នុងនោះហើយអ្នកណាគេបើមិនឃើញមុខដោយសារពាក់មួកក៏គេឃើញផ្លាកលេខម៉ូតូផ្លាកលេខរថយន្តរបស់យើងដែរហើយគេនឹងចុចរកតាមរយៈលេខស្លាកលេខនេះឯងហើយស្លាកលេខបាទនិយាយពីស្លាកលេខគឺអត់មាន QR code ចាគេពិបាករកបាទគេពិបាករកហើយគឺអត់ទាន់បានមានការចុះបញ្ជីត្រឹមត្រូវទៅពេលខ្លះអញ្ចឹងហើយបានថាក្រសួងសាធារណការនិងដឹកជញ្ជូនចេញសេចក្តីប្រកាសដែរថាគ្រោងនឹងដោះស្លាកលេខម៉ូតូរថយន្តទាំងអស់ឲ្យមាន QR code ទាំងអស់បាទបន្តិចទៀតធ្វើឲ្យបាទអញ្ចឹងធ្វើឲ្យមាន QR code គ្រប់គ្រប់គ្នាមានការចុះបញ្ជីគេហៅថាទិន្នន័យច្បាស់លាស់ម្ចាស់ស្លាកលេខយានយន្តម្ចាស់យានយន្តឈ្មោះអីនៅណាកន្លែងណាផ្ទះនៅណាណាអរលោកលោកស្រីធ្វើដូចនៅបរទេសនៅបារាំងនៅអង់គ្លេសនៅអាមេរិកកាំងគឺផាកដល់ផ្ទះគេអត់ខ្វល់ទេគេអត់មានទេចេញមកស្អីកច្រែជ័យចាចរត់តាមផ្លូវទៅខាត់ទៅខាំងដូចសពថ្ងៃទេដែលហានិភ័យណាហើយអញ្ចឹងហើយបានថាអ្នកបើកបោមួយចំនួនគឺថាប៉ូលីសចេញមកបុកយកតម្រងបុកបាក់ជើងបាក់ដៃបាក់កកអញ្ចឹងទៅណាអញ្ចឹងគេអត់ធ្វើអញ្ចឹងទេបន្តិចទៀតយើងសួរដូចខាងប្រទេសគេជឿនលឿនដែរផាអីដល់ផ្ទះរបស់មិនចាំបាច់ញ៉ៃញ៉ៃតាមស្តុបតាមផ្លូវខាត់ខាំងជ័យច្រាចចុចកច្រែហៅកច្រែហៅខាត់អីទេមិនបាច់ទេនឹងចាអញ្ចឹងយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នាដើម្បីគ្រប់ច្បាប់ចរាចរណ៍ឲ្យបានមានភាពល្អប្រសើរ